នេះរួចមកហើយហើយនេះគឺជាចម្លើយដែលកូនទាំងអស់គ្នាទៀងទាត់ជាមួយលោកគ្រូណាស្ថិតនៅក្នុងលេខលំហាត់លេខ2បាទស្ថិតនៅក្នុងលំហាត់លេខ2ចូរគូរវង់ជុំវិញអក្សរណាដែលជាចម្លើយត្រឹមត្រូវតោះនេះកូនបាទគេសួរថាហេតុអ្វីបានជាគេកត់ត្រាថ្ងៃខែចាក់ថ្នាំបង្ការតោះនេះកូនអញ្ចឹងចម្លើយមាន3ណាហើយទី1ចំណុចកគឺដើម្បីទុកផ្ដល់ព័ត៌មានជូនពាក្យសត្វណាចំណុចខដើម្បីងាយស្រួលក្នុងការរំលឹកការចាក់ថ្នាំបង្ការកដើម្បីងាយស្រួលទូទាត់បញ្ជីថវិកាអញ្ចឹងចម្លើយឃើញថាត្រឹមត្រូវគឺចម្លើយខតោះនេះកូនបាទកូនអរគ្នាធ្វើដូចលោកគ្រូអត់កូនបាទល្អត្រឹមត្រូវកូនហ្នឹងណាអញ្ចឹងកំណែកិច្ចការផ្ទះរបស់យើងចប់ហើយហើយពីថ្ងៃមុនគឺកូនអរគ្នាបានសិក្សារួចមកហើយអំពីការថែរក្សាសត្វតោះនេះកូនបាទមេរៀនការថែរក្សាសត្វមើលកូនអរគ្នាដើម្បីចិញ្ចឹមសត្វបានផលច្រើនណាតើកូនអរគ្នាធ្វើមកមិនដេចកូននៅក្នុងមេរៀនដែលកូនបានរៀនហើយមើលកូនគិតតិចមើលកូនបាទមើលកូនណបាទអូល្អណាបាទដើម្បីចិញ្ចឹមសត្វឲ្យបានផលច្រើនណាទី1ណាយើងត្រូវជ្រើសរើសពូជតោះនេះកូនអត់ទៅទី2ទី2គឺយើងត្រូវគេធ្វើត្រង់តោះនេះកូនទី3ទី3ទៅធ្វើអីកូនបាទធ្វើម៉េចបាទឲ្យចំណីតោះនេះកូនតោះនៅកូនបាទឲ្យចំណីហើយមើលថែរក្សាវាឲ្យបានត្រឹមត្រូវតោះនេះកូនបើសិនជាមានសត្វណាដែលមានជំងឺគឺយើងត្រូវពិភាក្សាជាមួយនឹងពេទ្យពេទ្យអីកូនបាទពេទ្យសត្វឬគេហៅថាបសុពេទ្យតោះនេះកូនបាទអរគុណណាកូនណាអញ្ចឹងល្អត្រឹមត្រូវណាការរំលឹកមេរៀនរបស់យើងណាឥឡូវកូនអរគ្នាណាតាក់ទងនឹងការរំលឹកមេរៀនរបស់យើងមេរៀនចាស់គឺយើងដឹងហើយណាហើយចប់ហើយតាក់ទងទៅនឹងមេរៀនថ្មីវិញម្ដងណាយើងឃើញថាអ្វីដែលនៅជុំវិញខ្លួនយើងគេហៅថាអីកូនហៅថាអីកូនហៅថាអីបាទល្អកូនគឺបរិស្ថានតោះនេះកូនបាទបរិស្ថានណាអញ្ចឹងបរិស្ថានគឺកូនដឹងហើយគឺបរិស្ថានគឺអ្វីដែលនៅជុំវិញខ្លួនយើងតោះនេះកូនបាទអញ្ចឹងឧទាហរណ៍ថានៅក្នុងនេះដែរណាឬមួយក៏នៅទីខាងក្រៅណាតោះនេះកូនសត្វទាំងអស់ហ្នឹងវាមានទំនាក់ទំនងគ្នាតោះនេះកូនតោះនេះកូនតោះនេះបាទវាមានទំនាក់ទំនងគ្នាអញ្ចឹងគេហៅថាអ្វីដែរកូនបាទមើលកូនណាដឹងកូនបាទល្អណាស់កូនគឺទំនាក់ទំនងភាវរស់តោះនេះកូនតោះនេះកូនបាទល្អណាភាវរស់អញ្ចឹងថ្ងៃនេះលោកគ្រូនឹងលើកយកនៅជំពូកទី2ណាអំពីបរិស្ថានហើយមេរៀនទី4គឺបរិស្ថានធម្មជាតិហើយអ្វីដែលលោកគ្រូលើកយកមកបង្រៀនកូនអរគ្នានៅថ្ងៃនេះផងដែរគឺចំណុចលេខ1គឺទំនាក់ទំនងនៃភាវរស់តោះនេះកូនបាទអញ្ចឹងចូលរួមអានចំណងជើងមេរៀនទាំងអស់គ្នាកូនណាបាទមើលមើលកូនបាទវិទ្យាសាស្ត្រទំព័រទី22ដល់24 Science page 22 24ជំពូកទី2បរិស្ថានណា chapter 2 environment មេរៀនទី4បរិស្ថានធម្មជាតិណា lesson 4 natural environment ណា1លេខ1ទំនាក់ទំនងនៃភាវរស់ណា the relation of living thing តោះនេះកូនបាទអញ្ចឹងបន្ទាប់ពីយើងបានសិក្សាពាក្យសិក្សាចំណងខ្លឹមសារចំណងជើងហើយ ដើម្បីឈានចូលដល់មេរៀនគឺយើងមានជាធម្មតាគឺយើងមានពាក្យគន្លឹះគាត់ណាអញ្ចឹងយើងសិក្សាពាក្យគន្លឹះហើយថ្ងៃពាក្យគន្លឹះថ្ងៃនេះគឺគ្រូលើកចូលពាក្យគន្លឹះចំនួន7ណាអញ្ចឹងអឺ ពាក្យគន្លឹះទី1បរិស្ថានពាក្យគន្លឹះទី2គឺធម្មជាតិហើយភាវៈវត្តបណ្ដាញមនុស្សផ្ទេតោះនេះកូនអញ្ចឹងចូលរួមអានពាក្យគន្លឹះទាំងអស់គ្នាកូនតោះសិក្សាពាក្យគន្លឹះ keyword ណាបរិស្ថាននាមអ្វីអ្វីដែលនៅជុំវិញខ្លួនយើងតោះនេះកូនបាទឧទាហរណ៍សុខសម្អាតបរិស្ថាននៅក្រោយផ្ទះតោះនេះកូនបាទ2គឺធម្មជាតិណាដាក់ពេកជានាមភាវៈកើតឡើងឯងតោះនេះកូនឧទាហរណ៍សំមើលធម្មជាតិព្រៃភ្នំតោះនេះកូនបាទបន្តមកលេខ3ណាភាវៈដាក់ពេកជានាមណាភាពពិតណាឧទាហរណ៍មនុស្សមានភាវៈសុខទុក្ខជាធម្មតាតោះនេះកូនបាទទី4វត្តដាក់ពាក្យជាគុណនាមការវិលត្រឡប់ឧទាហរណ៍ខ្ញុំរៀនអំពីវត្តអាហារបាទទី5បណ្ដាញដាក់ពាក្យជានាមអ្វីអ្វីដែលមានក្រឡាប្រទាក់គ្នាណាឧទាហរណ៍ណាសំទោសណាកូនណាកន្លែងនេះឧទាហរណ៍កូនណាអត់បានដាក់ណាឧទាហរណ៍ឧទាហរណ៍ណាសុខាសិក្សាអំពីបណ្ដាញអាហារតោះណាកូនទី6មនុស្សដាក់ពេកជានាមជនដឹងខុសត្រូវតោះនេះកូនបាទឧទាហរណ៍ពូសានជាមនុស្សល្អណាទី7ការផ្ទេណាផ្ទេសំទោសណាកូនណាផ្ទេដាក់ពេកជាកិរិយាសព្ទផ្លាស់ប្ដូរពីទី1ទៅទី1ណាឧទាហរណ៍សំផ្ទេការសិក្សាពីខេត្តមកភ្នំពេញតោះនេះកូនបាទអញ្ចឹងពាក្យគន្លឹះយើងលោកគ្រូបានបញ្ជាក់ប្រាប់កូនប៉ុណ្ណឹងហើយកូនណាបាទឥឡូវយើងបន្ទាប់ពីយើងសិក្សាពាក្យគន្លឹះហើយណាយើងឈានដល់មេរៀនថ្មីរបស់យើងអញ្ចឹងកូនអរគ្នាលើកសៀវភៅសិក្សារបស់យើងមកសៀវភៅពុម្ពណាកូនណាអញ្ចឹងកូនបើកមើលទំព័រទី22 23និង24កូនណាអញ្ចឹងយើងមើលណាមេរៀនរបស់យើងថ្ងៃនេះគឺយើងសិក្សាពីមេរៀនទី4ស្ថិតនៅក្នុងបរិស្ថានធម្មជាតិតោះនេះកូនអញ្ចឹងកូនទាំងអស់គ្នាយល់ហើយបរិស្ថានធម្មជាតិគឺអ្វីអ្វីដែលនៅជុំវិញខ្លួនយើងគេហៅថាបរិស្ថានធម្មជាតិណាជាទូទៅនៅក្នុងបរិស្ថានធម្មជាតិគឺធាតុបង្កមានជីវិតនិងគ្មានជីវិតណាមានទាំងមានជីវិតទាំងអត់ជីវិតអាហ្នឹងក៏គេហៅថាបរិស្ថានធម្មជាតិដែរហើយធាតុបង្កដែលមានជីវិតណាទាំងអង្គមានដូចជា មនុស្សសត្វរុក្ខជាតិតោះនេះកូនហើយនៅក្នុងធាតុបង្កនោះគឺមាន ខ្លះជាអ្នកផលិតណាអ្នកផលិតហ្នឹងគេហៅថាស្វ័យជីពតោះនេះកូនភាវៈស្វ័យជីពឯអ្នកប្រើប្រាស់គេហៅថាបរិជីពតោះនេះកូន បាទអញ្ចឹងយើងមើល ចូលដល់ចំណុចលេខ1កូនណាគឺទំនាក់ទំនងនៃភាវៈរស់ណានេះចូលដល់ចំណងជើងមកយើងទំនាក់ទំនងនៃភាវៈរស់អញ្ចឹងភាវៈរស់ទាំងអស់គឺមានទំនាក់ទំនងគ្នាតោះណាបន្តមកទៀតគឺយើងមើលនៅក្នុងរូបទំព័រទី22ដែលនៅក្នុងនោះគឺថាសត្វខ្លះស៊ីសត្វជាអាហារក៏ប៉ុន្តែដែលសត្វដែលត្រូវស៊ីទាំងសត្វដែលត្រូវគេស៊ីទាំងនោះក៏ត្រូវរុក្ខជាតិជាអាហារក៏ត្រូវរុក្ខជាតិជាអាហារដែរដូចនេះប្រសិនបើរុក្ខជាតិសម្រាប់សត្វតូចតូចទេនោះ sorry ណាសំទោសណាដូច្នេះដូចនេះប្រសិនបើគ្មានរុក្ខជាតិសម្រាប់សត្វតូចតូចទេនោះសត្វដទៃទៀតឬមនុស្សក៏មិនអាចរស់បានដែរអញ្ចឹងវាមានទំនាក់ទំនងនេះអញ្ចឹងតោះនេះកូនបាទឥឡូវយើងចូលដល់វត្តអាហារវិញណាវត្តអាហារអូខ្សែអាហារសំទោសណាកូនណាខ្សែអាហារខ្សែអាហារយើងដឹងណាខ្សែអាហារគឺជាការផ្ទេរថាមពលពីអ្នកផលិតទៅអ្នកប្រើប្រាស់គេហៅថាខ្សែអាហារតោះនេះកូនបាទអញ្ចឹងបន្តមកទៀតយើងចូលដល់ចំណុចខគឺវត្តអាហារវត្តអាហារគឺនៅក្នុងនេះ។ គឺយើងដឹងហើយវដ្តអាហារគឺលំនាំខ្សែអាហារគ្មានទីបញ្ចប់ណាគេហៅថាវដ្តអាហារណាឯចំណែកបណ្ដាញអាហារគឺវាមានលក្ខណៈសាំញ៉ាំគេអឺសាំបណ្ដាញសាំញ៉ាំទំនាក់ទំនងបែបសាំញ៉ាំគេហៅថាបណ្ដាញអាហារណាអញ្ចឹងកូនអ្នកគ្នាបានមើលទំព័រចាប់ពីទំព័រទី22ដល់24រួចអស់ហើយកូនបាទមើលរួចអស់ហើយអញ្ចឹងកូនអ្នកគ្នាក្រឡេកមើល។